បាទសួស្តីបងប្អូនថ្នាក់ទី12បាទនេះគឺជាវីដេអូបាទដែលលោកគ្រូធ្វើវិញ្ញាសាបាទគណិតជាថ្នាក់ទី12បាទសម្រាប់ប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិបាទសម័យប្រឡងថ្ងៃទី19សីហា2019បាទនេះគឺជាលំហាត់ទី3បាទហើយលំហាត់ទី3របស់យើងគឺតាក់ទងជាមួយនឹងប្រូបាបណាបាទអញ្ចឹងប្រូបាបរបស់យើងបាទតាក់ទងជាមួយអីគេហើយយើងមើលថាតើលំហាត់នេះបានប្រមាណពិន្ទុបាទគឺ10ពិន្ទុណាបាទគេថាក្នុងថង1មានប៊ូល10បាទប៊ូល10បាទក្នុងនោះមានប៊ូលបាទ5ពណ៌លឿងបាទប៊ូល5ពណ៌លឿងបាទគេចុះពីលេខ1ដល់លេខ5បាទនិងប៊ូល3ពណ៌ក្រហមបាទគេសរសេរបាទដូចគ្នាដែរពីលេខ1ដល់លេខ3និងប៊ូល2ពណ៌សបាទគេសរសេរពីលេខបាទ1ដល់លេខ2បាទអញ្ចឹងអត់អីខុសគ្នាទេប៊ូលលឿងពណ៌បាទ5មានន័យថាប៊ូលលឿងមាន5បាទគេចុះពីលេខ1ដល់លេខ5ក្រហម3ចុះលេខ1ដល់លេខ3ហើយនឹងសរ2ចុះលេខ1ដល់បាទដល់លេខ2គេចាប់យកប៊ូល1ពីក្នុងថង់ដោយចៃដន្យបាទចាប់យកប៊ូល1ណារោគប្រមាណនៃព្រឹត្តិការណ៍ខាងក្រោមបាទអាប៊ូលដែលចាប់បានមានពណ៌លឿងបាទប៊ូលចាប់បានមានពណ៌លឿងបាទអញ្ចឹងយើងពិនិត្យតើពណ៌លឿងមានប៉ុន្មានណាប៊ូលដែលចាប់បានមានលេខ2បាទអញ្ចឹងយើងមើលថាតើបាទលេខ2មានប៉ុន្មានបាទប៊ូលដែលចាប់បានមានលេខ1និងពណ៌ក្រហមបាទប៊ូលលេខ1និងពណ៌ក្រហមបាទអញ្ចឹងយើងត្រូវគិតយ៉ាងម៉េចណាប៊ូលលេខ1ហើយពណ៌ក្រហមបាទអញ្ចឹងឥឡូវយើងមើលចំណាយទាំងអស់គ្នាបាទចំណុចទី1គេថាក្នុងថង់មានប៊ូល10បាទគេចុះហើយប៊ូលលឿងមាន5គឺចុះលេខ1ដល់លេខ5ប៊ូលក្រហមមាន3ចុះលេខ1ដល់លេខ3បាទប៊ូលសមាន2ចុះលេខ1លេខដល់លេខ2បាទគេចាប់យកប៊ូល1ពីក្នុងថង់ដោយចៃដន្យរោគប្របាបនៃព្រឹត្តិការណ៍អាចាប់បានប៊ូលមានពណ៌លឿងបាទអញ្ចឹងប៊ូលពណ៌លឿងមានប្រមាណណាប៊ូលពណ៌លឿងគឺមាន5បាទអញ្ចឹងចំនួនករណីអាចបញ្វាគឺ10បាទបើប៊ូលយើងទាំងអស់គឺមាន10ចំនួនករណីស្របគឺ NA ស្មើ5អញ្ចឹង PA បាទ PA គឺស្មើ NA លើ NS NA យើងគឺស្មើ5 NS យើងគឺស្មើ10ពន្យល់សម្រួលក៏គឺបាន1លើ2បន្ទាប់មករោគប្រូបាបនៃព្រឹត្តិការ B ដែលចាប់បានលេខ2បាទអញ្ចឹងលេខ2ទាំងអស់មានប្រមាណបងអាចត្រឡប់ទៅមើលបាទខាងលើវិញក៏បានបាទលេខ2យើងគឺមាន1 2 3បាទអញ្ចឹងនេះបាទ NB របស់យើងគឺស្មើ3ណាដូចនេះប្រូបាបនៃព្រឹត្តិការ B គឺ NB លើ NS បាទអញ្ចឹង3លើ10បាទបន្តមកទៀត C គេថារោគប្រូបាបនៃព្រឹត្តិការដែលប៊ូលចាប់បានមានលេខ1និងពណ៌ក្រហមបាទប៊ូលលេខ1គឺមាន3ណា1 2 3មានន័យថាបាទពណ៌ទាំង3ហ្នឹងគឺសុទ្ធតែមានលេខ1ប៉ុន្តែគេប្រាប់ថាប៊ូលលេខ1និងពណ៌ក្រហមអញ្ចឹងអ្វីដែលយើងយកបានគឺមួយចំក្រោយណាលេខអា2នេះលេខ1ដែរវាមិនមែនពណ៌ក្រហមប៉ុន្តែមានតែមួយគត់បាទអញ្ចឹងគឺ NC ស្មើ1បាទដូចនេះប្រូបាបនៃបាទព្រឹត្តិការណ៍ C ហ្នឹងគឺស្មើ NC លើ NS គឺស្មើ1លើ10បាទអញ្ចឹងសំខាន់គឺបងអូនត្រូវយល់បាទលក្ខណៈបាទបនសំណុំអាចតួងមួយប្រសពណាដោយសារនេះគឺលក្ខណៈប្រសពមានន័យថាលេខ1មាន13ប៉ុន្តែដោយសារវាបន្ថែមលក្ខខណ្ឌមួយទៀតពណ៌ក្រហមអញ្ចឹងយើងត្រូវយកតែលេខ1និងពណ៌ក្រហមណាបាទអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះបាទ